សួស្តីសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកកានឆ្នាំមកខ្ញុំថ្ងៃនេះនឹងខ្ញុំនឹងមានវិធីធម្មជាតិងាយៗដើម្បីធ្វើ scrap បបូរមាត់ដើម្បីទទួលបាននៅបបូរមាត់ប្រើចំពោះកាជូបានយ៉ាងឆាប់រហ័សហើយដូច្នេះដើម្បីយើងអាចធ្វើ scrap បបូរមាត់គឺយើងត្រូវការមាននៅម្សៅរមៀតចំនួន1ស្លាបព្រាហើយយើងអាចយកស្ករសចំនួន 1/4 យកមកដាក់លាយជាមួយនឹងម្សៅរមៀតហើយយើងត្រូវការយកនៅទឹកឃ្មុំចំនួន 1 ស្លាបព្រាផងដែរយកមកដាក់លាយជាមួយនឹងស្ករសនិងរមៀតដែលយើងបានដាក់បាញ់មិញហើយជំហានបន្ទាប់គឺយើងត្រូវការកូរល្បាយដែលយើងបានលាយរវាងស្ករសរមៀតនិងទឹកឃ្មុំនេះឲ្យបានចូលសព្វគ្នាល្អនិងស្មើសាច់គ្នាល្អយើងកូរល្បាយនេះបានចូលគ្នាសព្វល្អរលហើយគឺយើងត្រូវការយកល្បាយដែលយើងបានលីនេះយកមកលាបនិងម៉ាស្សានៅលើបបូរមាត់របស់យើងនិងទុកចោលរយៈពេល10ទៅ15នាទីហើយចាំលាងសម្អាតបបូរមាត់របស់យើងចេញជាមួយនឹងទឹកស្អាតហើយដើម្បីទទួលបាននូវប្រសិទ្ធភាពខ្ពស់ក្នុងការកែប្រែបបូរមាត់ឲ្យប្រែជាពណ៌កាជុបបានឆាប់រហ័សគឺយើងអាចធ្វើវិធីនេះជាទៀងទាត់អាចធ្វើ2ទៅ3ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបាននៅពពុះមាត់ដែលប្រែជាពណ៌កាជូបនិងរលោងស្អាតគួរជាទីគាប់ចិត្តផងដែរសូមអរគុណ